អ្នកចង់រស់ស៊ីមានបាច់ពាក់ខ្សែចង្កេះបាច់ស្រោចទឹកទេប្រាំងទៅមានហើយព្រះលោកតាយើងឧឋានសម្បទាណណាចង់មានប្រាំងរស់ស៊ីអរិយសម្បទារមកបានប្រាំងរក្សាទ្រព្យនឹងឲ្យគង់រក្សាទ្រព្យគង់ហើយបលិយានមិត្តតាសែកគុកមនុស្សត្រូវទៀតនឹងសែកគុកមនុស្សត្រូវដើរជាមួយមនុស្សត្រូវទៀតណែឯងមានហើយទី4ក្រោយពេលមានទ្រព្យហើយសែកគុកមនុស្សត្រូវហើយធ្វើខ្លួនយើងឲ្យស្មើពេលយើងមានយើងស្រឡាញ់អ្នកក្រយើងល្អយើងចូលចិត្តនឹងយើងចេះដឹងកុំបទៀបបថោកអ្នកល្ងងខ្លៅយើងបទៀបខ្លួនយើងឲ្យស្មើជាមួយអ្នកដតីអ្នកដែលបរិបូរដោយញាតត្រូវចម្រើនធម៌អីញោមចំណាំតែចង់បានញាតច្រើនទី1ចម្រើនដោយគុណធម៌មនុស្សណាមានគុណធម៌និងសេចក្តីល្អថ្លៃថ្នូរនៅក្នុងជួនច្រើនគឺមនុស្សនឹងទៅណាក៏គេស្រឡាញ់ដែរនឹងថាក្នុងវណ្ណៈណាក៏គេស្រឡាញ់ញោមមិនមែនតលញោមមានអញ្ចឹងបានគេស្រឡាញ់ទេញោមធ្លាប់ឃើញអ្នកក្រខ្លះរកប្រឹកខ្វះល្ងាយរកល្ងាយខ្វះប្រឹកប៉ិនខណៈកពុកស្លាប់ឬមានទុកអីមួយគណៈដាក់មេគ្រូមនុស្សមកបិញផ្ទះមកມັນប្រកាន់ថាអ្នកមានអ្នកក្រទេប៉ុកសំខាន់បំផុតគឺទី1គុណធម៌របស់មនុស្សកាលណាយើងរស់នៅប្រកបដោយគុណធម៌និងសេចក្តីល្អភាពថ្លៃថ្លោក្នុងខ្លួនរបស់យើងចេះយកអាសាញាតមិនណឆ្មើងឆ្មៃចំពោះអ្នកក្រអ្នកអត់យើងយកអាសាអ្នកចិត្តខាងច្រើនដល់ឲ្យយើងមានទុកមានបញ្ហាប៉ុគឺមនុស្សនឹងចូលចិត្តគោរពស្រឡាញ់ឲ្យពោសព្វសាធការទាំងមនុស្សទាំងទេពតាគឺនៅលើខ្លួនយើងទាំងអស់